ក្រោយតកតងគ្នារាប់ឆ្នាំឬដំណឹងលះហៀងលះហៀងថាគូស្នេហ៍ដារាថៃប្រមាណគូនេះត្រៀមរៀបការនៅក្នុងឆ្នាំនេះនៅក្នុងរង្វង់សិល្បៈថៃមានតារាដារាដែលជាអ្នកមានអាជីពនៅក្នុងវិស័យសិល្បៈដូចគ្នាពួកគេភាគច្រើនគឺតែងតែបង្កើតចំណូលស្នេហាជាមួយគ្នាយ៉ាងផ្អែមល្ហែមដែលទាំងនេះក៏បានធ្វើឲ្យពួកគេកាន់តែមានប្រជាប្រិយភាពនិងភាពតាក់ទាញថែមមួយកម្រិតទៀតពីសំណាក់មហាជនដែលជាអ្នកគាំទ្រ ដោយនៅក្នុងរយៈពេលថ្មីៗនេះមានគូស្នេហ៍ដែលជាអ្នកសិល្បៈដូចគ្នាជាច្រើនគូបានសុំខាងស្រីរៀបការសាងគ្រួសារជាមួយគ្នានៅក្នុងឆ្នាំនេះបន្ទាប់ពីទំនាក់ទំនងស្នេហារបស់ពួកគេបានបង្កើតឡើងជាច្រើនឆ្នាំមកហើយដែលនៅក្នុងនោះគឺមានដូចជាទី1លោកម៉ាកព្រីននិងកញ្ញាគីមីគីមបេលី សម្រាប់អ្នកទាំងពីរគឺជាតារាដែលមានភាពលេចធ្លោនិងមានរូបសម្រស់ស្រស់សោភានិងស្រស់សង្ហាដូចគ្នាអ្នកទាំងពីរមានទំនាក់ទំនងស្នេហាជាមួយគ្នាក៏ដូចជាស្គាល់ចិត្តស្គាល់ថ្លើមគ្នាជាយូរឆ្នាំណាស់មកហើយហើយលោកម៉ាកព្រីនបានសុំកញ្ញាគីមបេលីរៀបការនៅក្នុងឆ្នាំនេះដោយនៅក្នុងនោះនាងបានយល់ព្រមហើយតែមិនទាន់កំណត់ថារៀបការនៅក្នុងថ្ងៃណាខែណានោះទេ ទី2លោកដែននិងកញ្ញាផេទីអ្នកទាំងពីរគឺជាតារាសម្ដែងដូចគ្នាហើយបានមានទំនាក់ទំនងស្នេហាជាមួយគ្នាអស់រយៈពេល10ឆ្នាំមកហើយរយៈពេលនេះគឺជាពេលវេលាដែលស័ក្តិសមបំផុតដែលលោកដែនបានសុំកញ្ញាផេទីរៀបការនៅក្នុងឆ្នាំនេះទី3កញ្ញាផេនខេកនិងលោកសាក់សុថន សម្រាប់អ្នកទាំងពីរគឺមានទំនាក់ទំនងជាមួយគ្នាយូរអង្វែងណាស់មកហើយដោយកាលពីឆ្នាំមុនៗលោកសាក់សុថនបានសុំកញ្ញាផែនខេករៀបការដែរតែដោយសារតែពេលនោះនាងមិនមានញឹកនឹងការងារខ្លាំងពេកទើបមិនបានរៀបការក៏ប៉ុន្តែនៅក្នុងឆ្នាំនេះរងចាំមើលថាតើកញ្ញាផែនខេកនឹងកំណត់ថ្ងៃខែជាក់លាក់សម្រាប់អភិវិភិរបស់នាងជាមួយនឹងសង្សារបណ្ដូលចិត្តទាំងអស់គ្នា ចាក់ដាលៃគូទី4គឺលោកវែលសកលវត្តនិងកញ្ញាបេឡារ៉ានីមហាជនប្រកាសជាបានស្គាល់តារាមួយគូនេះគឺលោកវែលសកលវត្តនិងកញ្ញាបេឡារ៉ានីដែលជាតារាសម្ដែងដ៏មានប្រជាប្រិយភាពព្រមទាំងជាគូស្នេហ៍ដ៏ស័ក្តិសមនឹងគ្នាបំផុតដែលមហាជនអ្នកគាំទ្រជាច្រើនចង់ឲ្យអ្នកទាំងពីរមានដំណឹងល្អឆាប់ៗនេះ ដោយនៅក្នុងនោះដែរលោកវែលសកលវត្តក៏ធ្លាប់បានបង្ហើបប្រាប់ជាសាធារណៈថាខ្លួនចង់គិតគូររៀបការឆាប់ៗនេះក៏ព្រោះតែមិត្តភ័ក្ររបស់លោកជាច្រើនជំរុញឲ្យលោកឆាប់រៀបការនៅក្នុងឆ្នាំនេះក៏ប៉ុន្តែត្រូវសុំកញ្ញាបេឡារ៉ានីរៀបការជាមុនសិនចានឹងចុងក្រោយទី5គឺតារាសម្ដែងស្រីជើងចាស់អ្នកនាងអែនថងប្រសុំនិងលោកអាទីណាបាន នាងអែនថងប្រសុំគឺជាតារាសម្ដែងស្រីជើងចាស់ដ៏ស្រស់ស្អាតដែលមានទេពកោសល្យនៅក្នុងការសម្ដែងយ៉ាងស្ទាត់ជំនាញហើយពេលបច្ចុប្បន្ននាងមានទំនាក់ទំនងស្នេហាជាមួយនឹងលោកអាទីណាបានរយៈពេល20ឆ្នាំមកហើយដោយលោកមិនមែនជាអ្នកសិល្បៈនោះទេនៅក្នុងឆ្នាំនេះនាងអែនថងប្រសុំបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការទទួលយល់ព្រមរៀបការបន្ទាប់ពីឆ្នាំមុនៗនាងបានបដិសេធនៅក្នុងការរៀបការមួយនេះ ចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងតារាសម្ដែងថៃល្បីៗដែលជាគូស្នេហ៍នឹងគ្នាចំនួន 5 គូចាឃើញថាពួកគេបន្តពីស្រឡាញ់គ្នាអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយគឺលេចលឺដំណឹងលះហៀងលះហៀងថានៅក្នុងឆ្នាំនេះពួកគេនឹងត្រៀមទៅដៃគ្នាចូលរោងការផងដែរចាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយ នាងខ្ញុំសូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងលោកព្រាបសវត្តជាង10ឆ្នាំទៀតតើនៅតែល្បីឬក៏យ៉ាងណា តារាចម្រៀងវ័យ46ឆ្នាំលោកព្រាបសវត្តបានឈរជើងនៅផលិតកម្មកាឡាស៊ីណូវត្រារយៈពេល7ខែមកហើយក្រោយពីលោកបានសម្រេចចិត្តដើរចេញពីផលិតកម្មហងមាសកាលពីថ្ងៃទី23ខែសីហាឆ្នាំ2020បន្ទាប់ពីរួមរស់នៅផលិតកម្មដែលមានអគ្គនាយកគឺលោកអុកញ៉ាអឹងឆៃងួនរយៈពេល23ឆ្នាំ ការចូលផលិតកម្មកាឡាស៊ីណូវត្រារបស់លោកព្រាបសវត្តគឺមានព័ត៌មានថាលោកបានចុះកុងត្រារយៈពេល5ឆ្នាំគឺមានន័យថាកំពូលតារាចម្រៀងរូបនេះច្រៀងនៅផលិតកម្មថ្មីនេះដល់ទៅឆ្នាំ2025ឯណោះ
ក៏ប៉ុន្តែអ្វីដែលគួរឲ្យភ័យផ្អើលក្រោយមានការលើកឡើងពីទស្សនិកជនមួយចំនួនថាបទចម្រៀងរបស់លោកព្រាបសវត្តមិនទាន់ខ្លាំងដោយការនៅហងមាសហើយនៅតាមបណ្ដាកម្មវិធីទាំងឡាយគេច្រៀងតែបទចាស់ៗរបស់លោកព្រាបសវត្តជាងនៅកាឡាស៊ីនោះទើបមានការលេចឮថាលោកព្រាបសវត្តមិនសូវសប្បាយចិត្តហើយភ្លាមៗនោះផលិតកម្មកាឡាស៊ីនវត្រាក៏បានចេញសេចក្តីប្រកាសថាផលិតកម្មមួយនេះនឹងបន្តធ្វើការជាមួយព្រាបសវត្តដល់ឆ្នាំតទៅម
5ឆ្នាំដែលមានន័យថាលោកព្រាបសវត្តនឹងផ្ញើខ្លួននៅផលិតកម្មជើងថ្មីតែមានលុយច្រើននេះរហូតដល់ឆ្នាំ2035ឯណោះមតិមហាជនបានលើកឡើងថាបើសិនជាលោកព្រាបសវត្តល្បីល្បាញនៅផលិតកម្ម Galaxy រយៈពេល15ឆ្នាំនោះលោកនឹងមានអាយុ61ឆ្នាំគឺមានន័យថាលោកព្រាបសវត្តនឹងល្បីល្បាញនៅក្នុងអាជីពចម្រៀងសរុបទាំងនៅហង្សមាស23ឆ្នាំទៀតគឺ38ឆ្នាំលោកនូសាប់អតីតតារាចម្រៀងផលិតកម្មរស្មីហង្សមាសធ្លាប់បានឲ្យដឹងថាកត្តាល្បីឬមិនល្បីមិនមែននៅលើអាយុនោះទេក៏ព្រោះដូចជារូបលោកពេលនេះអាយុ78ឆ្នាំទៅហើយតែនៅតែអាចច្រៀងកើតលោកថាបញ្ហាសំខាន់គឺនៅលើសុខភាពទេហើយដោយព្រឹបសវ័នអញ្ចឹងកាលពីក្មេងរូបរាងក៏មិនសូវសង្ហាច្រៀងក៏មិនសូវពិរោះដូចពេលនេះទេតែឥឡូវព្រឹបសវ័នคล้ายទៅជាតារាចម្រៀងម្នាក់ដែលមានលក្ខណៈស្តង់ដារអន្តរជាតិហើយសម្លេងមិនធ្លាក់ចុះនោះឡើយលោកនូសើបបានបន្តទៀតថាព្រឹបសវ័នអាចល្បីបានយូរឆ្នាំទៀតឬក៏យ៉ាងណាគឺសំខាន់ទៅលើផលិតកម្មដែលធ្វើបទចម្រៀងឲ្យលោកច្រៀងផងដែរដែលឡែកលោកសាស្ត្រាចារ្យសេងសំអានមន្ត្រីជាន់ខ្ពស់របស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈធ្លាប់បាននិយាយខ្លីថាព្រាបសវ័តនឹងល្បីយូរឆ្នាំតទៅទៀតក៏ព្រោះតែពេលនេះសំឡេងមិនទាន់បែកឬក៏ធ្លាក់ចុះឡើយលោកព្រាបសវ័តបានចេញបទចម្រៀងបុកជាច្រើនបទនៅផលិតកម្ម Galaxy Navatra ហើយក្រៅពីរក្សាតំណែងមិនឲ្យស្រុតចុះនោះលោកក៏បានយឹតយងតារាចម្រៀងស្រីវ័យក្មេងគឺកញ្ញាតនច័ន្ទសីមាឲ្យស្ទុះឡើងស្ទើរតែដល់កំពូលផងដែរក្រោយពីបានចេញបទចម្រៀងចាប់ដៃគូគ្នាជាច្រើនបទមកក៏ប៉ុន្តែយ៉ាងណាលោកព្រាបសវ័តមិនអាចជិះសេះលែងដៃបានឡើយព្រោះថាពេលនេះលោកខេមរៈស្រីមុនកំពុងតែខ្លាំងក្លានៅហង្សមាសនិងចេញបទចម្រៀងកាន់តែប្រជែងគ្នាយ៉ាងស្វិតស្វាញជាមួយលោកព្រាបសវ័តបើទោះបីជាអ្នកជំនាញសិល្បៈបានលើកឡើងថាលោកព្រាបសវ័តនិងលោកខេមរៈស្រីមុនមិនទាន់អាចដឹងឈ្នះក៏ព្រោះតែបទចម្រៀងចេញបុកគ្នាមិនទាន់អស់ដោយសារតែជំងឺ COVID-19 ក្តីចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតាក់ទងទៅនឹងលោកព្រាបសវ័តចានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងគណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា